នេះខ្ញុំបាទបញ្ជាក់បណ្ឌិតតូចយ៉ាងសូមគោរពសម្តេចទ្រង់ឯកឧត្តមអស់លោកលោកស្រីប្រិមិត្តទាំងអស់ជាទីគោរពស្នេហាថ្ងៃនេះខ្ញុំបាទសូមអនុញ្ញាតជម្រាបជូនអំពីទម្លាប់មិនល្អដែលបងប្អូនយើងត្រូវគួរតែជៀសវាងហើយនឹងផ្លាស់ប្ដូរណាគួរផ្លាស់ប្ដូរបាទជាសំណូមពររបស់យើងខ្ញុំនោះគឺថាក្នុងគោលបំណងល្អទេចង់ឲ្យបងប្អូនយើងអាសាទៅពិនិត្យសុខភាពណាពិនិត្យសុខភាពអាសាទៅជួបគ្រូពេទ្យបាទនៅដើម្បីយើងឲ្យដឹងថាសុខភាពយើងនោះវាល្អរហូតឬមួយយ៉ាងម៉េចវាប្រែប្រួលយ៉ាងម៉េចពេលខ្លះយើងចាស់យើងហូបចុកយើងរស់នៅវាមានសុខភាពអនាម័យយើងមិនគ្រប់គ្រាន់មិនល្អអីវាអាចធ្វើឲ្យយើងមានការប្រែប្រួលណាដល់សុខភាពរបស់ខ្លួនយើងអញ្ចឹងចង់ឲ្យបងប្អូនយើងអាសាទៅជួបពេទ្យអាសាទៅគ្រានកន្លែងឡាបូណាបាទបន្ទប់ពិសោធន៍ដើម្បីយើងបូមមើលឈាមមើលអីតើវាមានលឹះមានខ្វះអញ្ចឹងណាដើម្បីយើងងាយស្រួលក្នុងការយើងព្យាបាលណាដល់ពេទ្យគាត់ឆាប់ព្យាបាលបានទាន់ពេលវេលាណាអញ្ចឹងសំណូមពរបងប្អូនយើងមេត្តាអាសាទៅពិនិត្យសុខភាពអាសាទៅពិនិត្យឈាមឲ្យបានញឹកញាប់ដើម្បីកុំឲ្យពេលមានជំងឺទៅជំងឺយើងឈានដល់ដំណាក់កាលទី2ទី3ហើយបានយើងរកការព្យាបាលអញ្ចឹងគឺថាវាជាការផលលំបាកធ្ងន់ធ្ងរដែលយើងបងប្អូនយើងព្យាបាលមិនងាយជាព្យាបាលអស់លុយច្រើនអស់ពេលវេលាច្រើនហើយដល់ខ្លះចង់ជារហ័សទៀតរត់លិចរត់កើតរហូតទៅដល់បរទេសទៀតក៏មានដែរអញ្ចឹងគឺថាដោយសារតែយើងមានការធ្វេសប្រហែសយើងមិនបានគិតថាយើងទៅពិនិត្យអាសាទៅពិនិត្យសុខភាពពេលដែលយើងនៅជានោះនៅសុខភាពល្អនោះហ្នឹងហើយដែលយើងធ្វើឲ្យយើងមានការច្រឡោះប្រហោងខ្វះខាតនៅពីបញ្ហាហ្នឹងគឺថាបងប្អូនយើងច្រើនតែនិយាយថាចាំពេលណាពេលនោះទៅបាទដល់ឈឺបានមើលណាពេលឈឺបានមើលដល់ពេលឈឺមើលឈឺវាដល់ពេលយើងទៅមើលហ្នឹងគឺវាដល់ដំណាក់កាលទី2ទី3ហើយហើយមួយទៀតខ្លះណាឈឺហើយហ្នឹងมันងាយមើលទៀតឈឺតិចតួចអត់យើងអត់ស្វាស្វែងទៅរកការព្យាបាលទេយើងអាងតាទៅរកទិញថ្នាំនៅទីផ្សារទិញថ្នាំនៅហ្វាមស៊ីអីលេបតិចតួចអាចជាអាចបាត់ណាអញ្ចឹងហើយផលលំបាកហ្នឹងវាធ្វើឲ្យយើងពិបាកដល់ពេលយើងព្យាបាលគឺថាយើងកាន់តែធ្ងន់ទៅបានយើងមកព្យាបាលហ្នឹងគឺថាវាអស់ផលលំបាកច្រើនអស់លុយច្រើនប៉ះពាល់ច្រើនមិនព្យាបាលមិនងាយជាអស់លុយច្រើនហើយរហូតខ្លះទៅក៏យើងរហូតដល់បាត់បង់ជីវិតទៀតក៏មានដែរដោយសារតែការធ្វេសប្រហែសរបស់យើងហ្នឹងណាអញ្ចឹងកំហុសពីការដែលយើងមិនបានពិនិត្យសុខភាពហ្នឹងគឺថាយើងកុំរងចាំពេលឈឺបានយើងទៅរកការពិនិត្យរកការព្យាបាលឬរកការមើលហ្នឹងគឺថាមិនត្រឹមត្រូវទេអញ្ចឹងបងប្អូនយើងអាសាទៅពិនិត្យមើលរោគសញ្ញាឬក៏រោគផលប៉ះពាល់ឬមើលយើងមើលឈាមយើងវាឡើងមកចុះខ្វះខាតលើសអីខ្វះអីអញ្ចឹងណាដើម្បីយើងងាយស្រួលក្នុងការព្យាបាលទប់ស្កាត់វាមុនពេលដែលយើងមកវាឈឺដល់ថ្នាក់ធ្ងន់ហើយអ្នកខ្លះយើងមើលបើលើសឈាមលើសឡើងរហូតទៅដល់16 17 18ហើយអត់បានវាស់ម្ដងណាទេដល់ពេលឡើងក្រឹបទៅកាលដាច់សាយឈាមខួរក្បាលណាធ្វើឲ្យយើងពិការធ្វើឲ្យយើងស្លាប់មួយចម្រៀងខ្លួនឬមួយក៏ស្លាប់ទាំងមូលក៏មានណាអញ្ចឹងថាបើយើងដោយសារការធ្វេសប្រហែសរបស់យើងមិនដែលបានទៅវាស់វែងឈាមដើម្បីពិនិត្យសុខភាពមើលទេហើយអ្នកខ្លះមានជាតិស្ករហ្នឹងខ្វះជាតិស្កររហូតទៅដល់ស្លាប់ក៏មានណាហើយក៏អត់បានពិនិត្យអត់បានជួសមើលយើងអត់ដឹងបាទបូមឈាមមើលយើងអត់ដឹងទេមួយទៀតបើលើសវិញជាតិស្ករខ្លះក៏លើសខ្លាំងរហូតទៅដល់លើសរ៉ាំរៃទៅដល់3 400 500អីហើយយើង
ជាបាលមិនជាតែអញ្ចឹងវាត្រូវការយើងលេបថ្នាំអស់មួយជីវិតហើយណាហើយការលើសឈាមយ៉ាងណាបើសិនជាយើងលើសទុកឲ្យវាលើសយូរយើងអត់បានដោះស្រាយវាអត់បានកាត់បន្ថយវាមិនឲ្យពេទ្យជួយដោះស្រាយមិនឲ្យពេទ្យជួយព្យាបាលវាទេយើងគឺថាយើងចេះតែឡើងតាមចិត្តតាមចង់វារហូតដល់ធ្ងន់ធ្ងរទៅលេបថ្នាំមួយជីវិតដែរណាទៅលេបថ្នាំមួយជីវិតដែរពេលដែលយើងធ្ងន់ធ្ងរហើយអញ្ចឹងដែរអាស៊ីតខ្លាញ់អីគេចឹងដែរបងប្អូនយើងច្រើនតែទុកឲ្យវាលើសយូរអង្វែងរ៉ាំរៃរហូតទៅដល់ទាល់តែប្រើថ្នាំមួយជីវិតហ្នឹងបានយើងអស់លុយច្រើនអស់ពេលវេលាច្រើនហើយសុខភាពយើងក៏កាន់តែទ្រុឌទ្រោមទៅទៀតអញ្ចឹងយើងក៏គួរតែកាត់បន្ថយដែរហើយមួយទៀតអ្នកខ្លះក៏ខិតខំថែសារសុខភាពអាយុជីវិតខ្លួនឯងអ្នកខ្លះក៏ខំបំផ្លាញសុខភាពខ្លួនឯងដែរដូចជាការញ៉ាំស្រាញ៉ាំបៀញ៉ាំយ៉ាអីហ្នឹងច្រើនអាហ្នឹងក៏យើងធ្វើឲ្យប៉ះពាល់សុខភាពខ្លួនឯងដែរហើយហ្នឹងយើងក៏គួរកាត់បន្ថយគួរជៀសវាងមួយដែរអាហ្នឹងក៏យើងកុំប្រើច្រើនណាវាធ្វើឲ្យប៉ះពាល់ដល់សុខភាពយើងប៉ះពាល់ដល់កាពះពោះវិញថ្លើមរបស់យើងសុខភាពពុះទៅប៉ះពាល់ដល់អាយុជីវិតយើងក្នុងការគ្រោះថ្នាក់ចរាចរណ៍ក៏មានបន្ទុះសារាយក្នុងគ្រួសារក៏មានអញ្ចឹងយើងហូបចុកឲ្យល្មមតិចតួចមួយឆ្ងាញ់បាយឆ្ងាញ់មហូបអីហ្នឹងបានហើយយើងក៏មហូបច្រើនពេកណាបាទហើយអ្នកខ្លះទៀតក៏យើងគួរតែប្រុងប្រយ័ត្នដែររឿងការកែសម្ផស្សការអីយើងចង់បានល្អស្អាតខ្លះចង់ស្អាតខ្លាំងពេកទៅទៅទិញលេទិញអីណាលេលៀបផ្ដេសផ្ដាស់ទៅវាអាចធ្វើឲ្យយើងមានគ្រោះថ្នាក់ដល់ជីវិតក៏មានអ្នកខ្លះអាឡែកស៊ីរីកមុខរីកមាត់ហើមមុខហើមមាត់ហើមស្បែកអីអស់លៀកអលួយអីចឹងវាអត់ល្អទេអញ្ចឹងយើងបើសិនជាស្ថានភាពយើងប៉ុណ្ណាយើងគួរតែថែសារប៉ុណ្្នឹងឲ្យតើវាល្អប៉ុណ្្នឹងទៅបានហើយបើយើងកែកុនច្រើនពេកវាឲ្យមានផលប៉ះពាល់ដល់សុខភាពជីវិតយើងដែរបាទហើយអ្នកខ្លះទៀតយើងសួតល្អកាពះល្អមាត់ល្អមិនចង់ទេបែរទៅជាជក់បរិយណាបើកបរិយស្រោបបរិយយកផ្សែងបរិយទៅចូលសួតធ្វើឲ្យប៉ះពាល់ដល់សួតដល់កាពះដល់មាត់ដល់ថ្មិញណាយើងក៏វាធ្វើឲ្យប៉ះពាល់ដែរអញ្ចឹងយើងបងប្អូនយើងគួរថាអាចបោះបង់បានក៏យើងបោះបង់ដែររឿងហូបបរិយហ្នឹងគឺសម័យនេះគេឈប់ចង្អើអញ្ចឹងយើងគួរបោះបង់វាចោលទៅដូចវាអត់ចំណេញដែរទេអានេះវាអត់មានតែធំធាត់អីទេហើយក៏មិនជួយសុខភាពអីយើងដែរវាធ្វើឲ្យកាន់តែបាត់បង់ខាត់ប្រកាសហើយបាត់បង់សុខភាពទៀតអញ្ចឹងគឺបញ្ហាបរិយហ្នឹងក៏ចឹងដែរបាទហើយមួយទៀតបញ្ហាថ្នាំញៀនពិសេសបងប្អូនយើងក្មេងៗអូនតូចៗយុវវ័យយើងនេះគឺថាយើងភ្លើតភ្លើននឹងថ្នាំញៀនណាតាមមិត្តតាមភ័ក្រម្រាក់ខ្លើទៅយើងចូលលួងខ្លួននឹងគ្រឿងញៀនអញ្ចឹងគឺថាយើងគួរដកខ្លួនជៀសវាងវាចេញដើម្បីកុំឲ្យវាប៉ះពាល់ដល់ខ្លួនយើងសុខភាពខ្លួនយើងប៉ះពាល់ដល់ក្រុមគ្រួសារនិងសង្គមជាតិយើងផងណាអញ្ចឹងគឺថាកាលណាយើងប្រើគ្រឿងញៀនគឺថាធ្វើឲ្យសង្គមជាតិយើងធ្វើឲ្យឪពុកម្ដាយយើងធ្វើឲ្យខ្លួនយើងនឹងគឺថាប៉ះពាល់ធ្ងន់ធ្ងរណាស់អញ្ចឹងគឺរបស់បងប្អូនយើងនៅគួរជៀសវាងហើយបញ្ហាហ្នឹងអញ្ចឹងគឺថាជាសំណុំពររបស់ខ្ញុំគឺថាបើយើងអាសាបានពិនិត្យសុខភាពយើងអាចទប់ស្កាត់ជំងឺបានទាន់ពេលវេលាណាឧទាហរណ៍ថាយើងលើសឈាមឬក៏លើសជាតិស្ករតិចតួចយើងគាត់ទៅហាត់ប្រានបថយចំណីអាហារអីយើងក៏អាចបានព្យាបាលដោយខ្លួនឯងមិនបាច់ចាំបាច់ទៅរកពេទ្យទេព្រោះតែយើងអត់បានពិនិត្យដល់ដឹងយើងមិនអាចបថយបន្ថែមខ្លួនឯងបានបើសិនជាយើងដឹងថាទៅលើសស្ករលើសទឹកតិចតួច100ជាងអីយើងត្រឹមតែមកយើង
បថយអាហារដែលមានជាតិផ្អែមច្រើនទៅយើងអាចមកធម្មតាវិញហើយអើដូចយើងលើសឈាមអីលើសតិចតួចយើងគាត់ហាត់ប្រានហាត់អីលេចកើតទៅបថយសាច់ថយអីកុំហូបសាច់ច្រើនកុំហូបច្រើនទៅវាក៏អាចរក្សាមិនធម្មតាមកវិញដែរអញ្ចឹងគឺថាជាដែលយើងល្អហ្នឹងគឺយើងត្រូវតែសាពិនិត្យសុខភាពហ្នឹងហើយពិនិត្យសុខភាពពិនិត្យឈាមហ្នឹងកាលណាយើងដឹងទៅយើងអាចធ្វើឲ្យយើងកែអស់ខ្លួនយើងយើងព្យាបាលឲ្យខ្លួនយើងបានណាមិនបាច់ចាំដល់មកពេទ្យទេមិនមែនថាចាំឲ្យតែមកពេទ្យអត់ឈឺអីតិចមកដល់ពេទ្យអីពេកមកដល់ពេទ្យមែនទេគាត់ថាឲ្យយើងដឹងដឹងថាវាឈឺនឹងវាលើសអីខ្វះអីយើងគិតគូដោះស្រាយដល់ខ្លួនឯងបានយើងដោះស្រាយទៅបើកាលណាឯងធ្ងន់ធ្ងរយើងអាចមកជួបពេទ្យដើម្បីពេទ្យបន្ថែមថ្នាំកៅអីទៅលើទៀតបើសិនជាយើងថាម៉ាក់ម៉មយើងគាត់ថាព្យាបាលដោយវិធីសាស្ត្រសាមញ្ញៗហ្នឹងខ្លួនឯងហ្នឹងដូចជាបថយអាហារឬក៏ហាត់ប្រាណហាត់អីចឹងទៅក៏វាធ្វើឲ្យយើងមានដំណឹងឡើងវិញល្អប្រសើរវិញដែរសុខភាពយើងល្អដែរណាដើម្បីយើងជិះវៀងកុំឲ្យយើងអស់ថាវិការច្រើនជាបាលពេលវែងរហូតទៅដល់យើងភ័យព្រួយអីរត់ទៅរហូតដល់បរទេសទៀតក៏មានអញ្ចឹងគឺថាយើងគ្រោះណាស់ហ្នឹងណាដល់យើងຕົកប្រែប្រដៅឲ្យជំងឺយើងវាដុនដាបឬក៏ហួសពេលវេលាអញ្ចឹងគឺថារាល់ថ្ងៃនេះបងប្អូនយើងកំពុងពេញយំរឿងជំងឺនៅក្នុងស្រុកមើលយូរយូរថាមើលគ្រូពេទ្យក្នុងស្រុកមិនកែទេយើងរហូតរត់ទៅក្រៅប្រទេសទៀតទៅក្រៅប្រទេសគឺកាលខ្លះទៅក៏កបខ្លះក៏មិនកបដូចតែគ្នាដោយសារយើងវាជំងឺធ្ងន់ធ្ងរពេកអញ្ចឹងគឺថាខ្លះទៅហើយដឹកសពមកវិញក៏មានអញ្ចឹងដោយសារយើងមានបញ្ហាធ្ងន់ធ្ងរអញ្ចឹងបើយើងខំគិតគូរពីសុខភាពខ្លួនយើងគឺថាយើងអាចធ្វើឲ្យយើងល្អប្រសើរឡើងវិញណាយើងអាចសុខភាពល្អយើងព្យាបាលក៏អស់តិចហើយវាឆាប់ជាទៀតយើងដឹងមានជំងឺតរពេលវេលាអញ្ចឹងគេថាយើងងាយស្រួលក្នុងការព្យាបាលអញ្ចឹងជាសំណូមពររបស់ខ្ញុំមានតែប៉ុណ្ណេះទេគឺថាសូមឲ្យបងប្អូនយើងឧស្សាហ៍ទៅពិនិត្យសុខភាពគម្រងចាំដល់ឈឺបានយើងទៅពិនិត្យសុខភាពអាហ្នឹងគឺថាវាធ្វើឲ្យប៉ះពាល់សុខភាពយើងធ្ងន់ធ្ងរដល់មានជំងឺធ្ងន់ធ្ងរអាហ្នឹងគឺយើងមិនល្អទេអញ្ចឹងគឺសូមចប់ទៅហ្នឹងខ្ញុំសូមអរគុណបាទ